ធ្វើជ្រក់ ចាសួស្តីបងប្អូន អាហ្នឹង ទាំងអស់ បើយើងធ្វើ គ្នា ជ្រក់ដូច គ្រួសារខ្ញុំ ស្ពៃបាន គាត់ធ្វើអាតាំងឆាយគាត់ញ៉ាំមកបងប្អូនទិញស្ពៃក្តោបបាន3ចា3ហ្នឹងគាត់ធ្វើ2កន្លះទុកមកចំហៀងទុកគ្រាន់តែឆាហើយនឹងអាស្ងោរញ៉ាំចាស្ពៃក្តោបនេះល្អល្អបងប្អូនអើយចាហើយក៏រៀបចំឲ្យថ្ងៃហ្នឹងបើកថ្ងៃពីរថ្ងៃជាប់ផងអូទៅ ធ្វើ ចឹង ស្ពៃនេះចុះអំបិលហ៎ចឹង ហាលតែមួយថ្ងៃកន្លះបានគាត់អត់ហាលយូរដែរ អើស្ពៃក្តោបនេះគាត់ប្រឡាក់តែអំបិលទេបងប្អូនអត់មានដាក់អីច្រើនក្រៅពីនឹងទេហើយប្រឡាក់អំបិលនេះខ្ញុំឃើញគាត់ដាក់ច្រើនដែរអំបិលហ្នឹងណាស្ដាយដែរខ្ញុំអត់បានថតកម្មវិធីគាត់ពេលហាល អានេះស្ពៃអឺស្ពៃក្តោបដែលខ្ញុំទិញមកពីចកាមួយថ្ងៃនោះហ្នឹងណាអឺប្តីខ្ញុំគាត់យកមកធ្វើតាំងឆាយស្ពៃក្តោបនេះ ចា ធ្វើជ្រូកអីទៅក៏បានតែថាយើងច្រាំតិចតួចទៅ សៈ ដាក់កាទៀវដាក់អីទៅ អាហាសម្រាប់អឺយើងខជើងជ្រូកហ៎បងប្អូនខជើងជ្រូកអីដាក់ញ៉ាំឆ្ងាញ់ណាស់ណា ស្លចាប់ឆាយ ចា ឆ្ងាញ់ អានេះចិត្តស្ងួតដែរនៅមួយថ្ងៃទៀតហ៎ អានេះច្រកថងបានហើយវាសើមប៉ុណ្ណេះ នេះតាំងឆាយគ្រួសារខ្ញុំគាត់ធ្វើរួចហើយបងប្អូនបើគាត់រៀបចំច្រកដាក់ថង់ទុកញ៉ាំ ធ្វើកាទៀវធ្វើកាទៀវអីច្រាំតិចតួចតួចទៅ លើសនេះអំបិលហ៎បងប្អូនចា ក៏ញ៉ាំមិនទៅយកមកត្រាំទឹក ណាណានេះមកមិនសុំមើលថង់តិចសុំមើលតិចទុកនេះនេះមកថង់មកថង់ទូចទូចហ្នឹងបងប្អូនដាក់ថង់ហ្នឹងចានេះបូមខ្យល់ចេញយ៉ាងទៅយើងទុកបានយូរនេះ នេះចាសកាត់ បានម៉ាស៊ីននេះមួយមកអូខ្ចប់វិចគ្រប់មុខហ្មងគេមាននាទីគេរត់ទេណា វាក្តៅវាក្តៅបានវាបិទអាមាត់ថងវា ទៅមកតិចណាណែហើយ ចាំ ស្អាតគ្រួសារខ្ញុំគាត់ទំនេរមានពេលច្រើនឥឡូវគាត់ធ្វើ ហ្នឹងដូចដូចមកមកដុំ3ឡាមកហងប៉ា អឺបានចាប់អារម្មណ៍មើលតម្លៃផង វាដូច3ឡា នេះស្បៃល្អកញ្ចក់បងល្អតា យូរទៅ